បាទទីបំផុតគឺយើងឃើញកន្លែងខូចហើយបាទអានេះបើកវាសិនហើយចុចមកមុខសិននេះបាទឃើញទេនេះកន្លែងខូចហ្នឹងអានេះតតតេះឲ្យក្តៅឲ្យចូលចិត្ត1ម៉ោងបានវាធ្វើទុកបាទហើយឥឡូវខ្ញុំកំពុងតែយក motor នេះមកតេស្តមើលចង់ដឹងថា ESC ឬមួយកុំព្យូទ័រនោះចាប់ motor ចូលតេស្តហើយបាទចាំមើលវិលអត់អត់វិលទេបាទអានេះខ្ទាតហ្នឹងមិនមែនខ្ទាតមកពី motor នេះវិលណាអានេះខ្ទាតមកពីភ្លើងបុកបុកវាអត់ស្រួលនេះឃើញទេប៉ប៉ះឃើញទេដាក់ទៅតាមផ្លេតឆេះខ្សែឡើហុយទលោមឡើឃើញទេភ្លើងមិនបាច់ដើរបជានេះព្រោះអានេះគេទូទៅធម្មតាតែយើងអត់អឺលក្ខណៈអត់បជាពី ESC មកអត់ពី remote នេះមកវាអត់មានភ្លើងមកទេភ្លើងមកក៏វាភ្លើងសម្រាប់វាទប់ដែរប៉ុន្តែអានេះអត់ទេអានេះគ្រាន់តែដាក់ទៅខ្ទុះបឹងមក OK យ៉ាងណា ESC នេះខូចហើយហើយ motor នេះតេស្តមិញអត់មានបញ្ហាអីទេកុំដោតយូរពេកខូចតាំងអានេះឡើយបាទអានេះដូចជាផិន drone នេះអីទេឥឡូវដូរ AC បានសម្រេចបាទលេខនេះ140អំពែមិនដឹងជាចេះតែបង់ឬមួយក៏មិន បាទបងប្អូនចាំមើលជាក់ស្ដែងតេស្តដូរ ESC ហើយវាមិនវិញនេះទីបំផុតយើងផ្លាស់ប្ដូរទៅហើយបាទអានេះ ESC វាអាផាន់វាស៊ីនបាទ 140A ហើយ ESC មិនដឹងចេះតែបង់លេខឬមួយក៏មិនទេបាទហើយបងប្អូនមើលតាកន្លែងកស៊ូរុំខ្សែភ្លើងហ្នឹងតែវាក្តៅឡើងលួយអានេះបើយើងទុកយូរអាចបញ្ហាឆេះដល់ថ្មទូដល់ថ្មមិនលេងសើចហើយអានេះ ESC ដែលយើងផ្លាស់ប្ដូរអានេះទូចទេប៉ុន្តែវាតាន់បាទព្រោះអីអានេះ80អំពែដែរហើយ80ប៉ុន្តែ brand ល្អហើយតម្លៃវាក៏ថ្លៃតាមនឹងដែរអានេះមួយគ្រាប់នេះចូល50ចិត្ត60រៀលមួយគ្រាប់នេះអាហ្នឹងក៏យើងគិតទាំងថ្លៃសេវាថ្លៃអីដល់មកដល់ខ្មែរយើងណាបាទហើយកង្ហាលវាគឺវិលចង់ដាច់ហ្នឹងបាទអត់មាន auto មែនទេអានេះវិលរិចអានេះតិចដល់ថ្នាក់បែងយឺសបាទហើយចាំមើលយើងតេស្តទៀតបាទយើងតេស្តមើលវាទៀតវាបញ្ហាអីទៀតចាំមើលតែបើតាមខ្ញុំគិតមិនតាមខ្ញុំគិតទេតាមខ្ញុំតេស្តជាក់ស្ដែងបាទគឺខូចអានេះទេប៉ុន្តែខ្លាចតែវាក្តៅទៅវាអាចថាវាខូចដល់ motor ព្រោះអានេះមើលតែលួយខ្សែហើយអញ្ចឹងយើងដាក់ ESC ថ្មីសាកមើលបើមិនវាមានបញ្ហា motor ទៀតវានឹងធ្វើទុកយើងហើយបាទហើយរឿងរ៉ាវយើងគឺតាមដានតាំងពីដើមដល់ចប់មកគឺតែវាខូចតែប៉ុណ្្នឹងទេបាទហើយឥឡូវយើងចាប់ផ្ដើមរៀបវាបញ្ចូលហើយបើកឲ្យមើលបន្តិចបាទចង់ដឹងថាវាយ៉ាងម៉េចដែរពេលដែលយើងផ្លាស់ប្ដូរហើយអានេះកុំឲ្យវាប្រកែក្តៅវិញបាទយើងបន្ថែមជាមួយនឹងកង្ហាល់កង្ហាល់នេះវាជួយបក់បញ្ចុះកម្ដៅ motor ខ្លះដែរកុំឲ្យវាក្តៅ motor បាទអញ្ចឹងយើងដាក់អាហ្នឹងមួយហើយវាទៅជួយត្រជាក់ខ្លះហើយហើយអស់បាទដាក់ ESC អីហើយអស់ហើយហើយនៅសល់តែយើងសាកបាទហើយយើងតម្លាក់កាប៊ីនមកសិនបាទលឹបមកអែមអានេះយើងធ្វើហើយបាទឥឡូវយើងចាប់ផ្ដើមតេស្តវាបន្តិចបាទហើយអានេះ remote វាពួកអាកាភ្លើងហើយអានេះកន្លែងដាក់លេខគេបាទលេខលឿនលេខយឺតអានេះលេខលឿនវាអាលេខយឺតវាក៏លឿនលេខលឿនវាក៏លឿនមិនដឹងជាម៉េចទេអាទៅហ្នឹងអានេះលេខយឺតហ៎បាទលេខរៀងយឺតកណ្ដោះងឹតបាទមើលមិនសូវឃើញបាត់ឡានបាទកន្លែងហ្នឹងងឹតដាក់10គុណហ្នឹងសូវឃើញថយ នេះលេខយឺតលេខយឺតអស់ប៉ុណ្ណឹង គាត់លេខយឺតប៉ុណ្ណឹងហើយចាំមើលលេខលឿនវិញនេះលេខលឿនយើងវាយប៉ាច់បាទនេះលឿនមែនតើណាបាទលឿនចំយ៉ានេះថយវិញចឹងអូលឿនដល់កនេះយ៉ាទូរស័ព្ទឲ្យដឹកស្អីចាំមើលមកលឿនណាស់នេះកឡាប់ទៀតឡាមកវិញសិនវ៉ាបុកកិច្ចតន់មួយឡានបុកនេះ។